បាទសូមជម្រាបសួរបងប្អូនអរគ្នាចឹងថ្ងៃនេះសូមបង្ហាញអំពីលក្ខណៈសម្គាល់របស់ដើមរោលដែលនៅក្នុងភូមិសាស្ត្រនៃស្រុកមេមត់ខេត្តត្បូងឃ្មុំយើងហៅថាដើមរោលហើយសម្រាប់នៅស្រុកភូមិសាស្ត្រមួយចំនួនដូចជានៅខាងសៀមរាបឬក៏អ្នកភ្នំពេញយើងស្គាល់អីហ្នឹងគឺយើងស្គាល់ថាដើមសេមន់ដែលស្គាល់ភាគច្រើនហ្នឹងគឺស្គាល់តាមរយៈផ្លែរបស់វាដែលគេយកទៅលក់អញ្ចឹងណាបងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងសម្រាប់ប្រភេទដើមរោលនេះគឺជាដើមឈើប្រភេទដើមឈើព្រៃហើយវាមានដើមធំវាអាចដើមនេះជាប្រភេទដើមរបស់វាគល់វាប៉ុណ្ណេះហើយមានមែកសាខាអញ្ចឹងទៅហើយប្រភេទដើមឈើនេះដែរវាអាចមានទំហំរហូតទៅដល់មួយអោបពីរអោបក៏មានដែរបងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងសម្រាប់ស្លឹករបស់វាគឺនេះបើយើងមើលទៅវាស្តៀងទៅនឹងស្លឹកមៀនក៏ដូចជាស្លឹកតងែនហើយនឹងស្លឹកកលែនអីដូចគ្នាបងប្អូនអរគ្នាគាត់នៅស្លឹកវាលក្ខណៈវារាងតូចជាងបន្តិចហើយវារលោងខាងលើហើយសបកខាងខ្នងវានេះនេះត្រួយរបស់វាលាស់ចេញមកពណ៌ក្រហមអញ្ចឹងឯងដូចស្តៀងគ្នាទៅនឹងមានដូចគ្នាបងប្អូនគ្នាសូម្បីតែមែករបស់វាហ្នឹងក៏មានលក្ខណៈពណ៌ឬក៏នេះហ្នឹងដូចគ្នាទៅនឹងដើមមានដូចគ្នាអញ្ចឹងណាដោយសារតែអាហ្នឹងវានៅដូចស្ថិតនៅក្នុងអំបូររបស់វាដែរគាត់តែប្រភេទនេះគឺដើមឈើនេះគឺដើមឈើប្រភេទដើមឈើព្រៃហើយវាអាចមានដើមធំធំជាងដើមមានអញ្ចឹងបងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងសម្រាប់នេះគឺជាផ្លែរបស់វាផ្លែរបស់វាវាមានលក្ខណៈបែបស្រួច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 កាឡាបែបហ្នឹងហើយវាមានសភាពជូរអែមជូរអែមហើយដើមខ្លះទៅក៏ជូរខ្លាំងហើយដើមខ្លះជូរអែមជូរអែមអញ្ចឹងណាតែបើវាអត់ផ្អែមទេបងប្អូនគ្នាជាទូទៅគឺវាជូរអែមជូរអែមប៉ុណ្្នឹងឯងវាផ្លែលក្ខណៈជាចង្កោមអញ្ចឹងហើយវាក្នុងអំឡុងពេលដែលវាផ្កាចន្លោះពីខែ12ខែ1អីហ្នឹងគឺវាចាប់ផ្ដើមផ្កាហើយហើយសម្រាប់រយៈពេលនៃការទុំរបស់វាគឺក្នុងខែ3ខែ4ទៅខែ5អីហ្នឹងគឺវាទុំអីទៅតាមតំបន់ទៅតាមប្រភេទដើមដែលវាផ្លែមុនផ្លែក្រោយអញ្ចឹងណាដូចអានេះចាប់ផ្ដើមក្រហមតិចតិចហើយហ្នឹងហើយហើយអានេះដើមនេះខ្ញុំស្មានអត់ដឹងថាវាខ្ទង់អាយុកាលបែបប្រហែលឆ្នាំទេក៏ប៉ុន្តែយ៉ាវាដើមប៉ុណ្ណឹងហើយកម្ពស់វានេះវាកម្ពស់ហើយផ្លែច្រើនផ្លែវានៅដល់លើទៀតផ្លែប្រហែលមេឃដែរហើយនេះសុទ្ធតែផ្លែអញ្ចឹងវាចាប់ផ្ដើមដាក់សាច់ចាស់បដាបដាហើយអញ្ចឹងអាចនឹងខ្ទង់កន្លះខែអីទៀតវាយើងអាចបេះបានហើយអាចកាត់ហូបបានហើយព្រោះវាកន្លះខែទៀតវាអាចនឹងទុំឲ្យបងប្អូនអញ្ចឹងហ្នឹងហើយសម្រាប់សន្តាននៃដើមរោលឬក៏បងប្អូនមួយចំនួនស្គាល់ផ្លែរបស់វាថាផ្លែសេមន់ហ្នឹងវាមានលក្ខណៈបែបហ្នឹងឯងហើយវាទៅតាមតំបន់ហើយប្រភេទនេះភាគច្រើនជាទូទៅយើងអត់ដាំទេភាគច្រើនគឺវានៅដោះឯងនៅក្នុងចំការកស៊ូក៏ដូចជាចំការចន្ទីអញ្ចឹងទៅក៏យើងបងប្អូននៅចំការយើងទុកដល់ពេលទុកទៅក៏វានៅផ្លែអញ្ចឹងទៅអញ្ចឹងណាហ្នឹងហើយបងប្អូនអញ្ចឹងអានេះសម្រាប់សន្តានរបស់វាអញ្ចឹងឯងផ្លែបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូរៀបរាប់អំពីដើមរោលឬក៏បងប្អូនអរគ្នាអាចស្គាល់បានជាដើមសេមន់បាទជំរាបសួរបងប្អូនអរគ្នាអញ្ចឹងនេះខ្ញុំសូមបង្ហាញអំពីសន្តានរបស់ដើមសាវម៉ាវវិញម្ដងបាទសម្រាប់ដើមសាវម៉ាវនេះប្រភេទស្លឹករបស់វាគឺយើងអាចមើលបានបែបនេះហើយអានេះគឺផ្កាវាចេញមកជាលក្ខណៈចង្កោមទៅស្តៀងនឹងការដូចផ្កាស្វាយគ្នាចង្កោមអញ្ចឹងណាចេញមកហើយនេះក្តាប់របស់វាក្តាប់នេះខ្ញុំអត់ទាន់ដឹងថាវាវ័យមានវ័យប៉ុន្មានថ្ងៃប៉ុន្តែអានេះប្រភេទសាម៉ាវបកសាម៉ាវធម្មតាយើងណាមិនមែនសាម៉ាវខ្ទិះអានេះវារៀងជូរអែមតិចផ្លែវានេះដើមធំហើយតាំងពីចូលដើមនេះចូល20ឆ្នាំ30ឆ្នាំហើយតាំងពីខ្ញុំដឹងខ្លួនដីមកខ្ញុំឃើញដើមហ្នឹង គល់វាប៉ុណ្្នឹងចាស់ចាស់គល់គល់អញ្ចឹងស្រាប់ឯហ្នឹងខ្ញុំឥឡូវខ្ញុំ25ឆ្នាំហើយអញ្ចឹងសម្រាប់ដើមនេះអាយុកាលវាច្រើនហើយវានៅផ្លែនេះហើយនេះស្មៅមាន4 5ដើមដែរអញ្ចឹងវាមានស្មៅបកហើយនឹងធម្មតានឹងស្មៅខ្ទេះស្មៅខ្ទេះមាន3ដើមដែរអញ្ចឹងកាត់ខ្លះហើយអញ្ចឹងនេះសន្តានរបស់វាប្រភេទអញ្ចឹងហើយវាអាចនៅពីទូទៅវាអត់ធំអីណាស់ណាទេប្រភេទស្មៅបែបនេះគឺគល់វាប៉ុណ្្នឹងអីវាមេឃវានៅត្រៀបនៅនឹងឯងហើយនេះគឺមានផ្លែមានអីខែនឹងអាចខ្ទង់ខែ5អីយើងអាចប្រមូលផលបាននេះសម្រាប់សម័យខែ5ទៅដល់ខែ5អីហ្នឹងហ្នឹងហើយដូចនេះសម្រាប់ស្លឹកចាស់ចាស់ផ្លែវាចកោមបែបហ្នឹងឯងបាទហើយអានេះយើងកាប់ចោលថាតើវាចអៀតប៉ះជាមួយនឹងតរ៉េនបាទតរ៉េនខាងនេះទៅយើងកាត់ដើមមួយដើមចោលអានេះសម្រាប់បូចត្រេស្មៅស្មៅខ្ទិះវាស្មៅខ្ទិះនេះវាផ្អែមឬក៏តំបន់មួយចំនួនគេហៅថាស្មៅរបស់បងប្អូនយើងអញ្ចឹងទៅកាលមុនហ្នឹងណាតែបើឲ្យទៅគឺយើងហៅថាស្មៅខ្ទិះហើយសម្រាប់ស្មៅនេះស្លឹកវាក៏អត់ខុសពីអានោះប្រហែលដែរគ្រាន់តែមើលទៅតាមសង្កេតមើលគឺស្លឹកវាលក្ខណៈថាវាខ្លីៗជាងហើយកតុបកតុបជាងកតុយស្លឹកវាស្លឹកកតុបកតុបជាងស្មៅបកធម្មតាហើយផ្លែវាអីចកាមដូចគ្នាផ្កាទីមកដូចគ្នាទាំងអស់អត់មានខុសគ្នាទេបងប្អូនហើយស្មៅនេះដើមនេះខ្ទង់វ័យចូល20ឆ្នាំដែរច្រើនស្មៅនេះដើមយូរវិញនេះអញ្ចឹងឃើញថាផ្លែវាវ័យប៉ុណ្នេះផ្លែច្រើននេះដល់លើទៀតហើយសម្រាប់និយាយទៅលក្ខណៈសម្គាល់វាអត់មានអីច្រើនទេបងប្អូនអញ្ចឹងស្លឹកវាបែបហ្នឹងឯងហើយប្រភេទដើមឈើប្រភេទជាដើមឈើដូចទៅនឹងស្លឹកវាស្តៀងទៅនឹងស្មៅព្រៃស្មៅអីដំណើរតែបើស្មៅព្រៃវាស្លឹកធំធំជាងទូទៅនេះសម្រាប់សាម៉ាវផ្លែក្នុងខែនេះយើងវ័យបើប៉ុណ្នេះនេះឆ្កោមឆ្កោមល្អហើយល្អខ្ទង់ខែ4ខ្ទង់ខែ5អីពាក់កណ្ដាលខែ5អីយើងប្រហែលជាទុំអីសម្រាប់សាម៉ាវនេះផ្លែច្រើនមែនទេក្នុងប៉ុណ្ណឹងនេះហើយដើមតែប្រហែលដើមហ្នឹងទេហើយតែយើងដាក់ទឹកវាដែរដល់ពេលសម្រាប់នោះហ្នឹងគឺយើងដាក់ទឹកវាដូចគ្នានៅពេលយើងចាក់ទឹកត្រេមមកយើងចាក់ទឹកវាជាមួយគ្នាដែរដើម្បីឲ្យវាជួយឲ្យផ្លែហ្នឹងវានេះបានល្អអញ្ចឹងណានេះយើងកាត់មែកចេញខ្លះឲ្យវារៀងស្រឡះតិចព្រោះមែកមួយចំនួនវាប៉ះមកត្រេនអញ្ចឹងយើងកាត់ចេញកុំឲ្យវាទ្រុបកុំឲ្យគ្របត្រេនផ្លែច្រើន